បងប្អូនណា ពុកម៉ែបងប្អូន វីឡាតូលកែង ទីតាំងល្អខ្លាំងណាស់ ត្រូវការបញ្ចេញបន្ទាន់ក្នុងតម្លៃទាប តម្លៃទាប ឱកាសចំណេញច្រើនម៉ឺនបងប្អូន គឺទីតាំងវីឡាកែងនេះតែម្ដង ជាពិសេសវីឡាគឺនៅជាប់នឹងអាងហែលទឹកធំទូលាយ ដែលនឹងត្រូវដំណើរការឡើងវិញនាពេលខាងមុខ ពិសេសខ្លាំងណាស់បងបង ឃើញទេ គឺនៅកែងនឹងផ្លូវកស៊ូនេះតែម្ដង ផ្លូវនេះទៅខាងមុខបត់ឆ្វេងទៅប្លុកវីឡាជាច្រើននៅខាងក្រោយ ផ្លូវខាងមុខផ្លូវកស៊ូនេះធ្លុះធ្លាយជាពិសេសតែម្ដងបងប្អូន បងឃើញទេ ចូលមកដល់មានចំណតឡានធំទូលាយ ទៅតឹងរហូតដល់ជាង4ម៉ែត្រ កន្លែងចំណតនេះបដោយរហូតដល់8ម៉ែត្រ ជាពិសេសមួយទៀតមានច្រកទ្វារពីខាងនេះមួយទៀតមកណា នៅខាងមុខមួយ ខាងចំហៀងនេះមានច្រកទ្វារមួយទៀត អាចចតឡានបាន អាចដាក់កញ្ចុះក៏បាន ពិសេសនៅសល់ដីចំហៀង1ម៉ែត្របន្ថែមទៀតបងបងប្អូនណា សម្រាប់វីឡាតូលមួយនេះពិសេសខ្លាំងណាស់ វ៉ាវ វីឡានេះគឺថ្មីស្រឡាងតែម្ដង មិនធ្លាប់ចូលរស់នៅសំបីតែម្ដងបង គឺមានការរៀបចំដេកច្នៃម៉ូដ ជាពិសេសមានទាំងការដេកពីដានបំពាក់អំពូលភ្លើងយ៉ាងស្រស់ស្អាតបង ថែមជូនទូឈើជាពិសេសតែម្ដងបង កន្លែងផ្ទះបាយនេះក៏ធំទូលាយ ឆ្នៃដេកតាមតម្រូវការ ពិសេសខ្លាំងណាស់ បន្ទប់ទឹកក៏មានទ្វារឈើធំទូលាយផងដែរបង ទៅមើលបន្ទប់នីមួយៗនៅខាងលើបងប្អូនណា ចឹងសម្រាប់វីឡាតូនេះមាន3បន្ទប់គេងធំធំ4បន្ទប់ទឹក ជាពិសេសមួយទៀតនៅចំណុចនេះមានកន្លែងទទួលភ្ញៀវធំទូលាយ អាចឆ្នៃដេកដាក់សាឡុងអេម ពុកម៉ែបងប្អូនមើលបន្ទប់នីមួយៗសិនបងប្អូន គ្រាន់តែទ្វារបន្ទប់នេះក៏មានការបំពាក់ឈើដែលមានគុណភាពបងប្អូន បន្ទប់មេគ្រួសារធំទូលាយ ជាមួយនឹងបង្អួចមានពន្លឺចេញចូលគ្រប់គ្រាន់បងប្អូន បន្ទប់ទី2គឺជាពិសេសតែម្ដងបងប្អូន នេះសម្រាប់បន្ទប់ទី3សមាជិកគ្រួសារបងប្អូន ជាពិសេសមួយទៀតបងប្អូន វ៉ាវ គឺមានវេរ៉ង់ដាខាងមុខ ជាមួយនឹងបរិយាកាសជាពិសេសតែម្ដង សម្រាប់វីឡានេះបែរមុខទៅទិសខាងកើតបងប្អូន ឃើញទេ ជាប់នឹងអាងទឹកដែលនឹងត្រូវដំណើរការឡើងវិញនាពេលខាងមុខ ជាពិសេសមួយទៀត ទីតាំងនេះនៅខាងក្រោយទីតាំងវាយកូនគោល Royal ភ្នំពេញ ចុះពីផ្លូវកប់ស្រូវតែ3000ម៉ែត្រគឺមកដល់ គិតពីចំណុចផ្លូវលបឿនលឿនកប់ស្រូវតែ5000ម៉ែត្រគឺមកដល់ គិតពីរង្វង់មូលចំចៅតែ9គីឡូតែប៉ុណ្ណោះ ល្អបំផុតសម្រាប់ការរស់នៅ ល្អបំផុតសម្រាប់ចាប់ឱកាសចំណេញបង ទីតាំងល្អបែបនេះ វីឡាសាងសង់យ៉ាងស្រស់ស្អាតបែបនេះបង ហ្នឹងហើយ គាត់ត្រូវការតម្លៃក្រោម100,000 ត្រូវការបន្ទាន់ក្នុងតម្លៃទាបមិនសូវសាញ ក្រោម100,000រកអត់បានទេបងប្អូនណា នៅប្លុកនេះពុកម៉ែបងប្អូន តម្លៃនេះស្ទើរតែទិញដីក៏អត់បានដែរ ពិសេសខ្លាំងណាស់ ជាឱកាសសម្រាប់ពុកម៉ែបងប្អូនដែលអញ្ជើញមកមុន។